អ្នកលក់ត្រេនត្រេនលេខ1 number 1ត្រេនណាមិនដឹងទេតែបើត្រេនខ្ញុំ1គីឡូខ្ញុំលក់តែ100រៀលតែប៉ុណ្ណោះក្នុង1គីឡូត្រេនពិតប្រាកដដូចគ្នាបាទម្នាក់ម្នាក់ហើយចូលមកដល់ក្នុងហ្នឹងហើយទៅខាងក្រៅវិញ ខ្ញុំមិនចូល ខៅឲ្យឆោតត្រឹមនេះចោលធ្វើការទិញត្រេនអត់បីផ្លែហ្នឹងយកមួយណា យកនេះ យកកណ្ដាលនេះ ដា ចាត់ធំជាងគេផងយក យកធំវិញបើយកធំទៅបាច់ស្ករទៀត ត្រេនលេខ1បញ្ជាក់1គីឡូ100រៀលប៉ុន្តែអាណាលុយ លុយហ្នឹងម៉ាក់ តតែមានលុយ100បងលក់ឲ្យ 100រៀលហ៎ 100រៀល មិនមាន100រៀលលឿនបានតែព្រី Hello. Wow. I don't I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  give up 100រៀលមែនកាន់នៅហ្នឹងសិនមើលមើល1គីឡូ2.172គីឡូអញ្ចឹងថា2គីឡូចុះ200 200ថែ100ទៀត 200 លុយសាក់សិតដល់លុយថ្មីលឿនខ្ញុំញ័រជើងនេះ ណាយកគ្មានការបោកឲ្យទៅបោកខ្លួនឯង OK តែគាត់ទិញត្រេន free កម្មាឲ្យមួយ យកនេះទៅទុកហាត់ល្បាប់ យកហ្នឹងមែនយកពណ៌នេះវិញបាន បាយ ណាមីងណាមីងទិញត្រេនទេណាមីងកម្មវិធីលក់ត្រេនស្មោះស្នេហ៍ពីខាងទូរទស្សន៍ស៊ីងស៊ីង TV ចាប់អារម្មណ៍ត្រេនមួយណាដែរណាមីងមិនពីរនេះចាប់អានេះយកអាល្អអាធំនេះបង1គីឡូ100រៀលតម្លៃពិសេសហ្នឹងអ្នកនឹង9ខាងគេ2.9គាត់ឡើង3គីឡូមីងមាន300រៀលទេមានសាធុសាធុសាធុ ចា 300រៀល ចា សុំជូនអ្នកមីងសុំជូនកម្មាអ្នកមីងពីរទៀត តាមនេះបានផលសផលបានទាំងអស់មួយណា សាធុសាធុសាធុបាទអរគុណច្រើនអ្នកមីងគេនេះស្រីគួរតដែកសល់តែទូនេះមួយឯងចំក្រោយនេះទិញក្រែនអត់ ទិញ មានលុយអីអត់ មាន100មាន500 ក្រាម100ក្រាម500 តែ500 លក់ឲ្យក្រាម100លក់ឲ្យចុះមកវិញលឿនមែន ខ្ញុំខ្ញុំយកលុយម៉ាក់ ថ្លឹងគីឡូសិនប្រហែលគីឡូ1គីឡូចុច2អញ្ចឹងវាតម្លៃ100.20សេនលុយ ឲ្យបាច់300 ឲ្យបង300ហ្មងឲ្យបងចំណេញ business បាទបាទមីងបាទ100 អាងហើយ300 មែន បាទ អាសុំទោសសុំទោសមាន follow បងអត់ មាន ណាទូរស័ព្ទមានទូរស័ព្ទប្រើទៀតអត់តែជឿជឿជឿដាក់ចូលវិញតែទួតយកកម្មាមួយណាយកមួយនេះមែនតែយកគេនេះអា គុណហ្នឹងមក តែទួតទៅនេះយកម៉ៃបងទៅណាលក់ដាច់ខ្សាច់ business គេសល់កម្មា5ទៀតណាមីងបងសុំជួយបងមួយណាអូនណាមីងណាមីងក្មួយធ្វើការលក់ត្រេនអស់នេះមិញខ្ញុំលួចគេ1គីឡូ100 ណា បាទ ហើយចឹង អញ្ចឹងមិញត្រេនមិញ12500 ចាអត់មានលុយឲ្យខ្ញុំហើយតែរៀនបន្តនេះ ខ្ញុំអត់300 ឃើញហើយថៃយកទៅលក់ចឹងហើយឃើញផោក៏ដឹងហើយ ខ្ញុំសុំជូនណាមីង120,000ហ្មងអត់ឡើង ច្រើន អរគុណច្រើន ហេហេណាមួយណា បាទ សុខសប្បាយចាចា អីពីពណ៌ធូរ៉េននិងផ្លែឈើស្រុកខ្មែរចាប់ពីថ្ងៃនេះតទៅដល់ថ្ងៃទី26កក្កដាអីឲ្យមកមានជ័យនឹងមានការតាំងពិព័រណ៍ផ្លែធូរ៉េននិងផ្លែឈើស្រុកខ្មែរនិងផលិតផលខ្មែរផ្សេងៗទៀតជាច្រើនមុខនៅឯផ្សារទំនើប Aeon Mall មានជ័យហាងស្ដេចធូរ៉េននឹងមានការបញ្ចុះតម្លៃពិសេសសម្រាប់ផ្លែធូរ៉េនធំលេខ1ចុះសល់ត្រឹម16000ក្នុង1គីឡូបងប្អូនទិញប្រហែលគីឡូក៏លក់អញ្ចឹងអត់កំណត់គីឡូទេបងប្អូនទិញចំនួនប្រហែលក៏ធ្វើការលក់ឲ្យដែរហើយកាន់តែលុយទៀតនោះបើសិនជាបងលក់ខ្ចៅមួយបើសាងគាត់ហ៊ុន ពីកន្លែងនោះមកអានេះឲ្យគាត់ឈប់កន្លែងនេះអាគាត់ទៅណាបាត់ហើយអូអូមកទីនេះជម្រាបសួរអូមុនហ្នឹងខ្ញុំឲ្យអូឈប់នៅលើនោះ ចំបែបគាត់ជួ ហ្នឹងហើយឲ្យអូរុញមកនេះវិញ បាទ ខ្ញុំងាកទៅមិញខ្ញុំអត់ឃើញអូខ្ញុំភ័យអូយូរម៉ានអូ ខ្ញុំហប់ហើយ លក់តាំងពីម៉ោងម៉ានអូ ម៉ោង3 តាំងពីម៉ោង3ល្ងាចរហូតមកដល់ម៉ោង7ដល់10យប់ បាទពីដេញមុខដេញក្រោយ ដេញគេដេញទៀតអូ បាទដេញ តប៉ុណ្ណឹងអូ ក្នុងម៉ោង3ម៉ោងប៉ិន ជុំអូ រោទីអីឥឡូវនេះអូនឯងទៅរោទីអីដេញមុខដេញក្រោយ ម៉ោង12យប់ឡើយអូ បាទ តបានអី ហើយអ៊ំលក់ដល់ភ្លឺដល់ភ្លឺរងថ្ងៃ អូម៉ោងម៉ោងទៅតែអូ ម៉ោង6កន្លះ មួយកន្លះផឹក បាទ 6កន្លះផឹកបាត់អូបានទៅផ្ទះវិញ បាទតែចាស់គឺខ្ចៅយកមក យកខ្យល់យកមកលក់ទៀត លក់ល្ងាចទៀត អញ្ចឹងអូមួយថ្ងៃបានសម្រាប់បានម៉ោង បាទបានកម្រិតកន្លះម៉ោង កន្លះម៉ោង បាទនិយាយចាប់ផងពីអ្នកនិយាយតើទៅភ័យមិនបានទេ ខ្ញុំគេអានេះអានេះអ៊ំទុកហូបយប់ឡើងអ៊ំ ហូបចិត្តភ្លឺទៅទិញមិញ ទិញមិញទៅហូបចភ្លឺ បាទភ្លឺមកអូនឯងទៅមើល មួយកណាត់ហ្នឹងអ៊ំម៉ានអ៊ំ យ៉ាងគាត់ ឥឡូវចេះបានអ៊ំដោយសារខ្ញុំមិនបានញ៉ាំអីពេលផឹកដែរអ៊ំ បាទ អញណានំប៉័ងហ្នឹងខ្ញុំសុំអ៊ំបានអត់ មានអីយកទៅអូនអត់អី អ៊ំមកខ្ញុំទៀត បាទ មកអ៊ំបាននេះហូបបើខ្ញុំយកទៅបាត់ សុខចិត្តព្រមអត់ទេ សុំចិត្តធំអត់ បាទ សុំនំប៉័ងគាត់គាត់ធំឲ្យខ្ញុំទៀតយកដាក់ប៉ៅមួយចុះមកដោយសារនំប៉័ងនេះ បាទ អ៊ំព្រមមកខ្ញុំ បាទ ចង់អ៊ំមិនទិញតម្លៃ5000ខ្ញុំចង់ទិញតពីអ៊ំវិញតំប៉ាំងហ្នឹងសុំទិញតក្នុងតម្លៃ 5000 អ៊ំចង់លក់ខ្ញុំ5000 បាទ ប៉ុន្តែខ្ញុំចង់ទិញអ៊ំ50000 អូបានគួយឲ្យនឹងគួយអ៊ំអូណាស់មែន 50000អ៊ំ បាទ មួយហ្នឹងណា បាទអូណាស់មែន អ៊ំអ បាទបាទអូមែនតើ 50000មានអារម្មណ៍ថាវាយ៉ាងតិចពេកសុំទិញតអ៊ំ200,000មក បាទអរគុណ 200,000មកអ៊ំ បាទអរគុណបានគួយជួយអ៊ំចឹងអ៊ំទៅសារ 200,000ហើយ30,000មក បាទ30មិនចៅមក ខ្ញុំទិញខ្ញុំសុំទិញអ៊ំ30,000 បាទបាទបាទអរគុណ សុំទិញខ្ចៅអ៊ំមួយកំប៉ុងជាមួយនឹងអំពៅសាង បាទ មួយថង់ទៀតខ្ចៅមួយកំប៉ុងហើយនឹងអំពៅសាង បាទ ខ្ញុំសុំជូនថែមអ៊ំអាមួយមុខនេះ100000មួយមុខនេះ100000អានេះ30,000បូកចូលគ្នាបានអ៊ំ ចុះហើយ 500,000 បាទ អញ្ចឹងខ្ញុំសុំជូនអ៊ំ500,000អ៊ំ បាទ អរគុណច្រើនអ៊ំបន្តសុំជូនអ៊ំ500,000អរគុណច្រើនមែនតើអ៊ំ បានតែគាត់ទៅណាបានតកបណាមួយ បាទសាធុសាធុសាធុចាក់អ៊ំមែនតើពេលតែអ៊ំលឺនិយាយថាគាត់ធន់មកខាងនោះម្នាក់ឯងផ្លូវស្ងាត់ បែបស្អាតអត់ ហ្នឹងហើយអញ្ចឹងចេះអ៊ំតាមពិតទៅអឺនំប៉័ងនេះក្មួយទុកឲ្យអ៊ំវិញទុកពិសាតាមផ្លូវអញ្ចឹងណាអ៊ំ ឲ្យបាក់អុយពេក អត់អីអ៊ំអ៊ំអាចធ្វើការទំញ៉ាំបានអត់អីអ៊ំអ៊ំមានមួយជ្រុលពីរថង់សុំឆៅមួយថង់ទេបានបាទចំណេញដោយសារចេញពីនេះបើបាទខ្ញុំនិយាយធំមកនេះចេញពីនេះខ្ញុំមើលបាល់បាទអញ្ចឹងបានឆៅអ៊ំហ្នឹងឯងបាទអ៊ំបារាំងឬក៏អេស្ប៉ាញអ៊ំខ្ញុំជួយទៅលើការខំប្រឹងដែលស្វាខ្ញុំជួយជួយទិញគាត់អញ្ចឹងអ្នកគ្នាបើសិនជាអ្នកគ្នាចង់ធ្វើអីមួយហើយជោគជ័យកុំបោះបង់តែតែខំប្រឹង